chẳng này cứ chi model CX3 series ឆ្នាំ2024 option ថ្មីគឺ full option ហើយតម្លៃអាចថាថ្លៃជាងមុនបន្តិចតែយើងទទួលបានរថយន្តមួយដែលមាន option ខ្ពស់បាទក៏ដូចជាប្រព័ន្ធសុវត្ថិភាពបាទខ្ពស់មែនទែនហើយខាងក្រោយរបស់វាគឺមាន sensor ចំនួន4គ្រាប់បងប្អូននេះឃើញនឹងកាងពណ៌ខ្មៅនេះហើយឡាយជាមួយនឹងពណ៌ខ្មៅនេះកាន់តែស្អាតហើយមានកាមេរ៉ានេះកាមេរ៉ាបាទហើយបំពាក់ជាមួយនឹងអក្សរ Sky Active ហើយគ្រប់ខាងក្នុងនេះគឺធំល្មមបងប្អូននេះមានអានាងសម្រាប់គ្របឯវ៉ាន់ទៀតធំល្មមអាចយើងដាក់ឯវ៉ាន់ដាក់វ៉ាលីបានច្រើនបាទប៉ុននេះអាចថាល្មមហើយដោយសារជាប្រភេទ Compact SUV បាទលក្ខណៈ5កៅអីសម្រាប់សមាជិកដែលមានបាទសម្រាប់គ្រួសារដែលមានសមាជិកអាចថា4ទៅ5នាក់បងប្អូនមើលរូបរាងទាំងមូលរបស់គេបាទស្អាតទេបងប្អូននេះស្អាតហើយបាទបងប្អូនចង់មើល model មួយណាអីអាច comment ក្នុងហ្នឹងមកដើម្បីខ្ញុំជម្រាបជូនហើយយ៉ាងថ្មីទំហំ18អ៊ីងលក្ខណៈ Sport ហើយមានប្រភព design ជាពណ៌ខ្មៅលាយជាមួយនឹងទឹកថ្នាំបូឡានណាអញ្ចឹងមាន2ពណ៌ហើយមានឆ្នូតក្រូមេមួយឆ្នូតទៀតនៅជំហៀងនេះហើយឥឡូវយើងក៏លើកទៅមើលផ្នែកខាងមុខនេះផ្នែកខាងមុខហ្នឹងស្អាតទេមានភ្លើង fog lamp មានសញ្ញោមានភ្លើងអំពូលប្រភេទ LED ហើយមានកាងខាងមុខនេះរចនាជាមួយនឹងពណ៌ខ្មៅស្អាតមែនទែនហើយប៉ាណាថ្មីប៉ាណាថ្មីឥឡូវខ្ញុំនាំចូលទៅមើលផ្នែកខាងក្នុងបាទហើយមានបន្លាញ spot monitor ទៀតហ៎បងនេះបន្លាញ spot monitor នៅពេលដែលមានរថយន្តវ៉ាចេញអីគឺយើងឃើញនឹងកញ្ចក់ហ្នឹងសេរីមុនមុនអត់មានទេតែតែមានលើ full option នេះទេហើយរចនាជាមួយនឹងពណ៌ខ្មៅដូចខ្ញុំថាអញ្ចឹងហើយនៅស្បែកឆៅថ្នេរពណ៌ប្រផេះបាទហើយនេះបាទកៅអីលក្ខណៈ design មកស្អាតពណ៌ខ្មៅអានេះក៏ប្រភេទស្បែកឆៅដែរបាទនេះគឺរុនម៉ាស៊ីនត្រជាក់ស្តៀងកំពុងស៊ីម៉ាំងយន្តហោះហើយមានអេក្រង់មួយបាទហើយមាន head up display នេះ head up display នៅពេលដែលយើងជិះទៅកុំព្យូទ័របាញ់នៅលើកញ្ចក់ណាបងប្អូនអញ្ចឹងងាយស្រួលយើងមើលកុំព្យូទ័រអត់ខ្លាចប៉ូលីសចាប់ឥឡូវយើងមើលផ្នែកខាងក្រោយតិចនេះផ្នែកខាងក្រោយពណ៌ខ្មៅជាប្រភេទ SUV 5កៅអីបងប្អូនហើយមានថ្នាក់ដៃបាទនេះថ្នាក់ដៃអូយថ្នាក់ដៃគេ design ថ្មីដែរពេលដែលយើងចង់ដាក់កែវទឹកយើងទាញអញ្ចឹងមកបើយើងអត់ចង់ដាក់ទេបិទវិញបាទតែសំបញ្ជាក់នៅខាងមុខនេះខាងក្រោយនេះអត់មានសិនជាក់ទេបាទមានសិនជាក់ទេសិនជាក់គឺយើងបាញ់មកពីផ្នែកខាងមុខហើយដោយសារតែ Mazda នេះមានការផ្លាស់ប្ដូរច្រើនទាំងផ្នែកខាងក្នុងក៏ដូចជាផ្នែកខាងក្រៅហើយនឹងការបំពាក់ជាមួយនឹងបច្ចេកវិទ្យាមួយចំនួនហើយបងប្អូនដែលស្រឡាញ់ Mazda fan របស់ជប៉ុនណាបងប្អូនអាចដឹងទេថារថយន្តនេះគឺជារថយន្តអវ័យហើយថ្ងៃនេះគឺខ្ញុំមានឱកាសបានចូលមកក្នុងរថយន្តថ្មីទៅហ្មងហើយកម្មានេះមិនមែន style ទេដោយសារតែខ្ញុំ live ទៅវាខ្ជិះទឹកមាត់ពេកអញ្ចឹងទុកខ្ទប់កុំឲ្យខ្ជិះទឹកមាត់ត្រូវបងប្អូនណាអញ្ចឹងបងប្អូនមើលឡានយើងទៀតបងប្អូនណានេះអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនថានេះគឺជា model series ចុងក្រោយបង្អស់របស់ Mazda ដែលទៅតែមានវត្តមាននេះទេបាទទៅតែមានវត្តមានថ្ងៃនេះទេទៅតែមកដល់ showroom ទេហើយមាន wireless charge នេះបងប្អូនក្រុមនេះអាចថាតាម Facebook អត់សូវឃើញច្បាស់តែបងប្អូនអាចជាមើលបងប្អូនមាន wireless charge ហើយបំពាក់ជាមួយនឹងស្បែកឆៅបងប្អូននេះកន្លែងតាប់ឡូគេហើយអេក្រង់គេអាចថាធំល្មមបាទ touch screen បានបាទមានកាមេរ៉ាក្រោយហើយកន្លែងរុនម៉ាស៊ីនត្រជាក់នេះដោយបំពង់ស៊ីម៉ាំងយន្តហោះហើយនឹង line ជាមួយនឹងពណ៌ក្រហមហើយបើសិនបើបងប្អូនចង់ឲ្យខ្ញុំបង្ហាញរថយន្ត Mazda ណាជាប្រភេទមួយណាសេរីមួយណាអាច comment បានដោយសារថ្ងៃនេះខ្ញុំមកលេង Mazda ម្ដងទៀតថ្ងៃមុនមកលេងម្ដងហើយតែបង្ហាញជូនបងប្អូនអត់អស់អញ្ចឹងថ្ងៃនេះមកលេងម្ដងទៀតដើម្បីឲ្យបងប្អូនបានឃើញទាំងអស់អញ្ចឹងសូមអធិស្ឋានដែរអ្នកដែលថ្ងៃមុនខ្ញុំមកបានឆ្លើយតបអញ្ចឹងខ្ញុំមកឆ្លើយតបថ្ងៃនេះអញ្ចឹងមានចម្ងល់ក៏ដូចជាសួរចំណុចផ្សេងផ្សេងទាក់ទងជាមួយនឹង Mazda សេរីថ្មីថ្មីអាច comment មកខ្ញុំនឹងថតក៏ដូចជា update តម្លៃជូនហើយថ្ងៃនេះគឺស្អាតមានប្រដាប់អេឡិចត្រូនិក auto hold មាន sport mode ហើយនឹង normal mode ឡូយបងប្អូនហើយខាងក្នុងដែរបងប្អូនឡូយស្អាតឥឡូវខ្ញុំនាំបងប្អូនចេញខាងក្រៅទៅបងប្អូនដឹងថារថយន្តនេះគឺជារថយន្តអ្វីបាទគឺជារថយន្តអ្វីបងប្អូនកំពុងតែបច្ឆេះណាប៉ុន្តែអត់លឺទេកំពុងតែបច្ឆេះតែអត់លឺឥឡូវខ្ញុំប្រលត់វិញបាទនេះនៅលើដៃចង្កូតមាន pedal assist បាទលក្ខណៈ sport ហ្មងហើយនឹងមានប៊ូតុងជាច្រើនហើយប្រព័ន្ធសុវត្ថិភាពវិញមានច្រើនមែនតើនេះបងប្អូនឃើញអត់ប្រព័ន្ធសុវត្ថិភាពហើយនៅក្នុងអេក្រង់មានទៀតអ្វីដែលពិសេសមួយទៀតបងប្អូនចាំណាវ៉ាវគឺ memory seat បាទมันធ្លាប់មានទេតែតែមានលើ model នេះទេហើយបើអត់ចង់ចុច memory seat ទេយើងអាចចុច auto អញ្ចឹងមកបាទ memory seat នេះមាន2 option បាទហើយការរចនាជាមួយនឹងពណ៌ខ្មៅលាយជាមួយនឹងថ្នេរពណ៌ប្រផេះហើយដបសហើយនេះបងប្អូនពណ៌វាគឺពណ៌ថ្មីពណ៌លក្ខណៈ aero gray បងប្អូនបាទភាសាបច្ចេកទេសរបស់គេគឺ aero gray ទៅភាសាខ្មែរយើងបាទពណ៌ប្រផេះរាងស្រាលណាបងប្អូន